ចាស់បើស្រឡាញ់អញ្ជើញកុំខ្លាចអង្គុយក្បែរអូនប៉ុន្តែកុំភ្លេចសន្យាថ្ងៃមុនអញ្ជើញទិញឡានឲ្យអូនដើរចិត្តយ៉ាអីយ៉ាមុខក្រៀមក្រៀម
ចាក់ចូលភ្នែកចូលជៀកបានទៅលើបាទល្អណាស់បាទចាក់ចូលជៀកចូលអីបាទចូលភ្នែកចូលម្ដងអត់បានពីធោលបាទដាក់លុចជោគណាស់ណាអូខេបាទយើងអត់មានបាទតាមពីអត់ទៀតទេណាបាទតាមសប្រាណណាលោកបាទកំភីបាទបាក់ការធម្មតាតាមជើងណាជើងជើងមកឡើងលឆាក់ដល់ក្រៅបាទកំភីនេះបាទកាត់កាត់បាល់អែបាទចឹងតែប្រទេសទេបាទនៅចាំទៅចុកបាទបាទបានរួមណាបាទជើងមកឡើងលឆាក់ដល់ក្រៅបាទជួយដំណឹងមកដល់បាទខាងស្រីស្រស់ប្រសាទណាបាទបាទតាមមានគូបាទសូមអញ្ជើញបាទចូលរួមមកចាប់អធិការបាទហើយម្នាក់មានគូហ្នឹងបាទយ៉ាងចេញ97ម៉ែត្របាទទៅក្រោយទៅបានទៅជំនួយទៅបានហ្នឹងសងគ្នាទៅស្អាតបើចង់ស្អាតចឹងហ៎បើចង់ចូលរួមចាប់ទៅផ្ទះរបស់គ្នាបាទហើយបើចាប់បានគឺយើងមិនបានបោះស្រីទៅវាបពាក់នេះហើយណាអូខេអូខេតោះតោះអញព្រោះចង់អត់ទួយនៅខលខលចាំអ្នកមានគូមកមុខខ្លាំងមកតោះគ្រឹះការពីពីនេះក៏បាទសូមជូនបើកូនកំឡោះកូនកំបងឲ្យទទួលរកស៊ីមានបានហើយសូមឲ្យព្រះប្រទានពរហើយសូមឲ្យព្រះប្រទានពរដល់អរគុណផងអូខេចាប់បានតែចាប់បានចាប់បានគូហើយអូខេតើអាចសម្រាប់បានអូខេឥឡូវយើងដើរកម្មវិធីដើររាល់មួយទៅទៅអូខេនឹងហើយខ្ញុំមានតែការផ្សាយអំណរគុណទៅកាន់ភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានជួយរួមក្នុងកម្មវិធីនេះដែរហើយខ្ញុំសូមជម្រាបសួរខ្ញុំជាគុណបងក្នុងកម្មវិធីនេះទាំងមូលហើយខ្ញុំអរគុណខ្ញុំកិត្តិយសមែនតើដែលបានអញ្ជើញមកពីឆ្ងាយពីចិត្តទោះបីជាហត់ទេខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលបាននៅតែបន្តនៅចូលរួមជាមួយនឹងយើងហើយខ្ញុំមកពីស្នាមញញឹមច្រើនមែនទែនដែលជាកម្លាំងចិត្តរបស់ខ្ញុំហ្នឹងហើយកម្មវិធីនេះមិនមែនតែពួកខ្ញុំទៅពីប៉ុន្តែជាកម្មវិធីដែលបងប្អូនបានចូលរួមចំណាយដែរទើបឲ្យកម្មវិធីនេះបានទៅដល់ទីក្រែងឡើងហើយខ្ញុំអរគុណមែនទែនដែលទឹកចិត្តដែលតស៊ូដែលជាយឺតពីឆ្ងាយពីភ្នំពេញពីទីឆ្ងាយនៅខេត្តបាត់ដ
បងទៀតគាត់អញ្ជើញមកដែរមានបងប្អូនខាងប្រុសហើយចាអរគុណច្រើនលោកពូដែលមីដែលបានជួយកម្មវិធីយើងមានអរគុណច្រើនមែនទេអូខេចាំខ្ញុំសរុបចំនួនតូកឡាគាត់អត់ឃើញទេចាជាមួយខ្ញុំសូមអរគុណដល់ភ្ញៀវទាំងអស់ទាំងខាងប្រុសក្តីទាំងខាងស្រីក្តីដែលបានចូលរួមពិសាពុទ្ធវិហារហើយបងមានការណាដែលមិនអាហារអីមិនគ្រប់គ្រាន់ឬក៏អ្វីដែលគាត់ខ្វះសូមមេត្តាខន្តីអភ័យទោសផងដែរហើយក៏សូមជូនពរឲ្យភ្ញៀវទាំងអស់ទទួលទានមានបានហើយមានស្ទះក៏កំពុងសាហើយអញ្ជើញទៅកាន់គេឋានវិញដោយសុខភាពផងអរគុណស្មងបចប់របស់កូនល្មមហើយអត់អីដែរបាទលោកហាអរគុណបាទកណារោហាសាសពិតជាល្អមែនបច្ចុប្បន្នរបស់ដៃណាអរគុណអរគុណចាំការនិយាយស្ដីតែមានទេណាបាទបើចេះតែមានយើងដូចតាមមុខជើងណាបាទជើងជើងតាមក្រោយគេទៅនិយាយជួនកាលគាត់និយាយអត់ចេញជួនកាលគាត់ចេះនិយាយចឹងណាបាទបាទអត់ធ្វើពេកជួនកាលព្រោះបានឲ្យខ្ញុំផាត់មួយបាទខ្ញុំផាត់កូនកន្លះមួយអូជួយបានទេចាអូខេឥឡូវយើងរំស្លូរបបណាឥឡូវជួយម្ចាស់បាត់ហើយណាទៅតាមសួរនោះណាជួយចកអត់ទៅរំស្លូរបបនោះទៅតាមបាយយើងប្រជុំបាទប្រជុំជុំមិនដាច់ចង្វាក់បាទរំបាទមានតែបាទរំមកសាសបានអនុញ្ញាតអីចឹងណាអូខេបាទបាទជាបាក់នេះបងណាគឺជាចាំនិពន្ធរបស់ខ្ញុំបាទផ្ទាល់បាទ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 នេះទៅស្ដាប់ទៅទៅផងផងI'm not afraid to die.
ជាស្រ័យផងដែររាល់ការទទួលបដិសក្ការកិច្ចណាមួយដែលមិនបានសមរម្យបាទសូមអធិស្ឋានហើយសូមជូនពរកូនកូនឲ្យមានសុភមង្គលទៅថ្ងៃអនាគតបាទហើយបន្តនេះគឺសូមគ្រប់អញ្ជើញលោករស្មីតូម៉ាក់ម៉ៃបាទនេះរងការឡាយបុគ្គលិកឡើងបោះស្រាយនឹងបတ်ជំនឿនឹងបတ်អ្វីដែលគាត់ចង់ជឿសូមអញ្ជើញបាទសូមអញ្ជើញសូមអរគុណហើយក៏ខ្ញុំសូមអរគុណបងធំធំដែលបានអញ្ជើញខ្ញុំមកក្នុងពិធីមង្គលការកូនប្រុសរបស់គាត់ហើយក៏ជូនពរដល់កូនកំលោះនិងកូនកំលោះរស់ស៊ីមានបានចេះស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងសូមអរគុណThank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
I'm not just a little bit of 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 a little b